នាយកហ្វូមីងម្នាក់នេះមកដាប់ពាក្យធ្វើជាអ្នកអនាម័យ មួយរយៈនេះវិនវិនរវល់ធ្វើស្អីទូរស័ព្ទក៏មិនទទួលការងារក៏មិនព្រមធ្វើ នាយកវិនហេតុអីក៏យំ ថៅកែ ចា ម្ហូបនេះអ្នកណាជាអ្នកធ្វើ ជាចង់ភៅនៅខាងក្រោយមានអីមែនទេ គាត់ណែណា នៅផ្ទះបាយ នាយកវិន តើម្ហូបនេះអ្នកណាជាអ្នកធ្វើ អឺគឺគឺខ្ញុំ ប្រាប់តាមត្រង់មក គឺមីងម្នាក់នោះគាត់អ្នកលាងចាន ចុះគាត់ណែណា គឺទៅហើយទៅមិញ អគ្គនាយកមើលមួយនេះទៅ បានបង្កើតវាមិនអាចបង្កើតវិនវិនហើយ មែនហើយ ពួកយើងត្រូវតាមរកម្ដាយបង្កើតគេឲ្យឃើញមុនវិនវិនរកឃើញមុន បាទអគ្គនាយកខ្ញុំនឹងទៅរកឥឡូវនេះ ម៉ាក់តើម៉ាក់ណែណា អេពួកឯងធ្វើអីពួកឯងធ្វើអី មិនបាច់ខ្លាចទេអង្គុយទៅអ្នកមិនស្គាល់ខ្ញុំតែខ្ញុំស្គាល់អ្នកអ្នកជាម្ដាយរបស់វិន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 កូនម៉ាក់វិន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 20ឆ្នាំមុនខ្ញុំរើសបានវិនវិននៅចំណត់ឡានគេក្តៅខ្លួនខ្លាំងណាស់បើមិនបានខ្ញុំជូនគេទៅមន្ទីរពេទ្យគេស្លាប់បាត់ទៅហើយអរគុណណាស់អរគុណខ្ញុំមិនត្រូវការពីអរគុណទេអ្នកជាម្ដាយខ្ញុំក៏ជាម្ដាយការឈឺចាប់បាត់បង់កូនម្នាក់អ្នកដឹងច្បាស់ជាងខ្ញុំអ្នកមិនធ្វើឲ្យខ្ញុំបាត់បង់វិនវិនទីពិតទី វិនវិនជាកូនប្រុសខ្ញុំខ្ញុំរកគេ20ឆ្នាំហើយ ខ្ញុំក៏ចិញ្ចឹមគេ20ឆ្នាំហើយដែរខ្ញុំឲ្យគេហូបចុកឲ្យគេរៀនបានខ្ពង់ខ្ពស់ឲ្យគេមានគ្រប់យ៉ាងដូចពេលនេះខ្ញុំអាចប្រគល់ក្រុមហ៊ុនខ្ញុំហាងខ្ញុំឡានខ្ញុំផ្ទះនិងគ្រប់យ៉ាងឲ្យតែគេបានអ្នកអាចផ្ដល់អីឲ្យគេបានទៅខ្ញុំវិនវិនមានម្ដាយតែម្នាក់គុណអ្នកមិនចង់ឲ្យគេបាត់បង់គ្រប់យ៉ាងទេមែនទេ ខ្ញុំយល់ព្រមប៉ុន្តែខ្ញុំចង់មើលកូនប្រុសខ្ញុំទោះពីចម្ងាយក៏បានគេគេជាសាច់ជាឈាមបង្កើតរបស់ខ្ញុំ ខ្ញុំដឹងថាមនុស្សដែលលោករកនៅឯណានៅទីនេះហើយ ចាក់សោបែបនេះមានមនុស្សនៅទេ រាល់ថ្ងៃគាត់ចេញទៅរើសសម្បកដមកុំបារម្ភល្ងាចមកវិញហើយឲ្យលុយមក អូអូបាទណែ